OK បងប្អូនអ្នកគ្នាឥឡូវយើងសម្រាប់ពីការងារអស់ហើយហើយការងារហើយអញ្ចឹងមុនដល់ម៉ោងបាយឥឡូវយើងចេញមកស្ទូចត្រីនៅក្បែរក្បែរផ្ទះអត់ទៅឆ្ងាយទេ គឺត្រីមើលថ្ងៃលិច ស្ទូចត្រីមើលថ្ងៃលិចលេងនេះថ្ងៃលិចបាទថ្ងៃលិចបាទនេះថ្ងៃលិចបាទហើយនេះគឺភូមិនេះផ្ទះអ្នកភូមិនេះនិយាយចិត្តហ្នឹងប្រហែលជាមិនដល់1គីឡូដីហ្នឹងបាទនេះជុំវិញនេះអ្នកនាំផ្លូវ OK ឥឡូវយើងទៅរកបកគោលចងទូកដើម្បីស្ទូចត្រីលេងកំសាន្តពេលងាយឡើងណាអញ្ចឹងបើបងប្អូនមកទស្សនាអីគេប្រយប់ពីយប់អីមានស្ទូចត្រីចិត្តចិត្តហ្នឹងតែបើចង់ទៅស្ទូចត្រីបានច្រើនមានទៅនៅតំបន់ភ្នំនោះនៅកណោទៅកោះហ៎ ខ្ញុំបកដៃដៃ ហេនេះអ្នកឲ្យទូក អត់ថាខ្ញុំទេ OK នេះបាទយើងបោះដល់គោលដៅហើយ ខ្ញុំបាត់អត់អត់ គោលដៅយើងដល់គោលដៅចងទូក ហើយយើងបលែងទូកហើយយើងស្ទូចហើយយើងស្ទូចអត់បានទេយើងទិញគេយកមកធ្វើហូម អេដែរស្ទូចមិនបានណាOK តោះអញ្ចឹងយើងទៅមើលការស្ទូចត្រីអ្នកនរគ្នាត្រីស៊ីអត់បានត្រីអត់ចឹងស៊ីបង ទូក តោះ ហូម ទូកមែនតោះអញ្ចឹងយើងទៅមើលទាំងអស់គ្នាការស្ទូចត្រីរបស់យើងបាទនេះនុយបាទ កន្លែងឃើញក៏ស្រក់មាត់ នេះនុយបាទក្លាសេហើយស្រេចបាទមានអីទៀតដាក់តែទឹកត្រីមកបន្លែមកអេមបានហើយទឹកត្រីមកបន្លែមកអេមនេះបាទ គេចំណាយទី4នេះ ពេលនេះបិទនុយ OK ហើយបោះទៅហើយមើលមើល1 2 3ហាទៅដល់ណាវិញ OK នេះបាទ OK បងប្អូនឥឡូវផ្លែនេះវាធំពេកអញ្ចឹងខ្ញុំដូរផ្លែយកអាទូចជាងនឹងតិចអានេះលេខ18ខ្ញុំយកដូរអាលេខ12វិញយកមកទូចត្រី OK នេះបាទ អូយបាយបង បានមិន បោះទៅហើយ សួរគាត់ទៅគាត់អឺអោលេខខ្លាំងហ្នឹងគាត់ ទៅទីទៅ បងថាបងមកគាត់តែអញ្ចឹងហើយថា ឃើញស្ទូចលយចឹងតែអត់ត្រីអត់ស៊ីនេះ ចង់និយាយថាដាក់ទី1ខ្ញុំកែទេតែបើសិនដាក់ទី2នេះខ្ញុំកែវាធ្វើឲ្យពេលវេលាខ្វះខាតចឹងអាទី1ទៅឯងធ្វើឲ្យយល់តិចទៅ ស្ទូចត្រីបានខ្ចង់ ឲ្យបាយ ពុះទីឥឡូវដល់ម៉ោងទៀតហើយនេះចង់ពុះទី ចង់ពុកទៀ ហ្នឹងហើយនេះនាំទៅស្ទូចត្រី បានចង់ពុះទីមកហើយខាងនោះបាទគាត់ចប់បាទចប់នារីមួយនៅលើកោះបាទនារីសក់វែងតែមានពងក្តោ យើងតែឯងថតបែកជាប់នារីឆៃមកតាមដល់ទេមិនថតទេ ខ្លួនឯងមិនទេ មកដល់ទេឥឡូវម្នាក់គេម្នាក់នេះគឺណាណាឥឡូវតែឯងចំម្នាក់នេះជាណា OK ឥឡូវខ្ញុំបក តាគេមក អឺគេខ្ចងចំពោះទាឲ្យមើលនេះបកមកអញ្ចឹងខាងក្នុងវាហើយទុកសបកទៅអញ្ចឹងនេះមើលជានេះអានេះហើយខ្ចងចំពោះទានឹងសាច់វានេះបើយើងស្ងោរឲ្យបកយកទៅឆាក្តៅឆាអីមកអែម អូ ហូបពេកយកពេក យើងមានអីខ្លះមាននំហ្នឹង អស់ឡាក់សោយ។